ជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាតារាចម្រៀងពេជ្រសុភាសួរតាមត្រង់ហើយកំសាយយំនិងសំណួរខ្ញុំតើបងប្អូនចង់មើលការសម្ដែងបែបនេះទៀតទេបាទប្រិយមិត្តរបស់យើងពេជ្រសុភាលើកឡើងយ៉ាងដូចនេះបាទបន្ទាប់ពីបាទការសម្ដែងបែបនេះហាក់បីដូចជាមិនសូវមានការគ្រប់គ្រងបាទចំពោះបាទចម្រៀងមួយបទរបស់អ្នកនាងបាទដែលមានលក្ខណៈជាការលេងឡំជាមួយនឹងវប្បធម៌ដែលប្រជាពលរដ្ឋខ្មែរយើងជាពិសេសយុវជនគាត់ចូលចិត្តបំផុតបាទពាក់ព័ន្ធជាមួយនឹងរឿងបែកស្លុយបាទស្លៀកពាក់ខាច់លើខាច់ក្រោមបាទវប្បធម៌បរទេសទើបគាត់ចូលចិត្តមើលប៉ុន្តែចំណែកចម្រៀងដែលលាយវប្បធម៌ខ្មែរគឺមិនសូវមានអ្នកចូលរួមគ្រប់គ្រងនោះទេដូច្នេះអ្នកនាងបានលើកឡើងយ៉ាងដូច្នេះបាទហាក់បីដូចជាអស់សង្ឃឹមបាទចំពោះយុវជនក៏ដូចជាប្រជាពលរដ្ឋខ្មែរបាទមួយចំនួនហាក់បីដូចជាមិនសូវបាទងាកមកជួយគ្រប់គ្រងវប្បធម៌របស់ខ្លួននោះទេមិនទោះពីបរទេសបានលួចជាបន្តបន្ទាប់បាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Likeព្រះយមិតមហាជនប្រកាសជាស្គាល់មកហើយចំពោះតារាចម្រៀងស្រីជួរមុខរបស់ប្រទេសកម្ពុជាដែលរូបនាងគឺជាតារាចម្រៀងនៅក្នុងផលិតកម្មនៃស្មីហងមាសនោះគឺអ្នកនាងពេជ្រសុភាដែលជាតារារូបនេះបានពិតជាទទួលបាននូវការគាំទ្រខ្លាំងអំពីសំណាក់បងប្អូនប្រជាពលរដ្ឋខ្មែរមិនថាតែនៅក្នុងស្រុកនិងក្រៅស្រុកនោះឡើយអ្នកនាងពេជ្រសុភាគឺជាតារាចម្រៀងដ៏គំរូមួយរូបនៅក្នុងវិថីសិល្បៈដែលរូបនាងតែងតែធ្វើកិច្ចការងារមនុស្សធម៌បាននៅក្នុងសង្គមច្រើនជួយដល់ប្រជាពលរដ្ឋក្រីក្រលំបាកកុមារកំព្រាក្មេងអនាថានិងក្មេងៗសិស្សសាលានៅតាមតំបន់ដាច់ស្រយាលហើយក៏តែងតែជួយឆ្អើរដល់វប្បធម៌ប្រពៃណីខ្មែរបាទដូចជាអ្នកសិល្បៈល្ខោនខោលជាដើមជាស្ដាយមួយរយៈពេលចុងក្រោយនេះបន្ទាប់ពីល្ខោនខោលខ្មែរត្រូវបានចុះបញ្ជីជាបេតិកភណ្ឌអរូបីនៃមនុស្សជាតិនៃអង្គការ UNESCO រួចមកអ្នកនាងពេជ្រសុភាដែលជារឿយៗតែងតែពំនាំយកការសម្ដែងល្ខោនខោលមកសម្ដែងនៅលើឆាកអមជាមួយនឹងការបកស្រាយនៅបទចម្រៀងបែបប្រពៃណីបាទយ៉ាងពីរោះរណ្ដំដែលគួរឲ្យបាទគោរពនៅការបាវិរៈភាពរបស់អ្នកនាងចំពោះនៃការគ្រប់គ្រងក៏បានមិនសូវប៉ុន្មានដែរចំពោះបានលាយឡំជាមួយនឹងវប្បធម៌របស់ខ្លួននឹងការកោតសរសើរអំពីមហាជនមួយចំនួនដែលមានការគ្រប់គ្រងទន្ទឹមនឹងគ្នានេះផងដែរអ្នកនាងពីសុភាក៏មានការលើកឡើងទាក់ទងជាមួយនឹងការសម្ដែងសិល្បៈល្ខោនខោលបាទដោយនៅក្នុងនោះតារាចម្រៀងស្រីដ៏ល្បីឈ្មោះរូបនេះបានមានការរៀបរាប់ថាសួរតាមត្រង់ហើយកុំសើចកុំយំសំណួរខ្ញុំអីតើបងប្អូនចង់មើលការសម្ដែងបែបនេះទៀតទេមានអារម្មណ៍ថាបាទជ្រិញខ្ញុំទេបាទមើលការសម្ដែងបែបនេះដំបងថៃជាចៅបន្តិចទៀតថៃជាម្ចាស់ចេះជាមិនខានទេបាទដូច្នេះព័ត៌មាននេះមានប៉ុណ្្នឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា